ជម្រាបសួរទៅដល់បងប្អូនដែលគាត់ជាអតិជនចារបស់ខាងខ្ញុំក៏ដូចជាបងប្អូនដែលមិនតន់ជាអតិជននេះចាបងប្អូនដែលប្រើសារាយសម្បត្តិស្រោណាគាត់កំពុងតែប្រើនៅបងប្អូនដែលកំពុងតែចង់ប្រើកំពុងតែស្វែងរកក្រុមហ៊ុនណាដែលមានតម្លៃធូរថ្លៃថ្ងៃនេះខ្ញុំមានដំណឹងចាអំពីសារាយសម្បត្តិស្រោណាជម្រាបជូនបងប្អូនតម្លៃពិសេសហើយបងប្អូនឥឡូវនេះចា